ដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការជ្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាមនុស្សស្រីកើតចំឆ្នាំទាំង6នេះបានស្ពាយទ្របតាំងពីចាប់កំណើតមកម្លេះសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង6មានដូចជាឆ្នាំមមែឆ្នាំរោងឆ្នាំខាលឆ្នាំមមីឆ្នាំរកានិងឆ្នាំចពិសេសនោះគឺមនុស្សស្រីតែម្ដងត្រូវបានលោកគ្រូហោរាសាស្ត្រចិនកំពូលបានបញ្ជាក់ថាលោកអ្នកគឺមានជីវិតបាយ៉ាងត្រចះត្រចង់មានន័យថាមានសម្ពាយទ្របតាំងពីចាប់កំណើតមកម្លេះដូច្នេះហើយប្រសិនបើមានគ្រួសារណាម្នាក់ឬមួយក៏មានបងប្អូនឬក៏ប្រពន្ធដែលកើតបាននៅក្នុងឆ្នាំទាំង6នេះសូមបាទមកទស្សនាជាមួយនឹងការបកស្រាយលំអិតអំពីបាទជើងលេខដែលទុះទាយដោយលោកគ្រូបាទខៅលីខិនដូចតទៅបាទយើងទៅតាមការទុះទាយដើមចេញអំពីបាទគេហទំព័រ Feng Shui China ដែលប្រជាជនចិនមានជំនឿល្បីថាឆុត 100% បាទយើងទៅតាមបាទគេហទំព័រនេះដដែលបានបញ្ជាក់ថាលោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង6ហើយគឺជាមនុស្សស្រីគឺត្រូវតែទទួលបាននៅលៀបសំណាងពិសេសនោះគឺសំពីទ្របបាទតាំងពីចាប់កំណើតមកម្លេះលោកគ្រូបានបង្ហើបបាទបន្តិចទៀតថាលោកគ្រូបានទូទាយបាទម្ដងរួចមកហើយអំពីឆ្នាំបាទផ្សេងផ្សេងគ្នាតាក់ទងជាមួយនឹងបាទលៀបសំណាងតែនៅពេលនេះលោកគ្រូក៏បានបង្ហើបប្រាប់ម្ដងទៀតអំពីបាទឆ្នាំបាទអមមីបាទឆ្នាំមមែឆ្នាំខាលឆ្នាំរកាឆ្នាំចកនិងឆ្នាំរោងឲ្យមកដឹងអំពីជើងលេខបន្ថែមទៀតតាក់ទងជាមួយនឹងសំពីទ្របនេះដូច្នេះដើម្បីឲ្យកាន់តែជ្រាបច្បាស់សូមពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងការបកស្រាយលម្អិតដែលទូទាយដោយលោកគ្រូខៅលីខិនដូចតទៅមនុស្សស្រីទាំងឡាយណាដែលកើតចំឆ្នាំទាំង6អាចបាននិយាយបានថាជាស្ត្រីនាំលៀបសំណាងខ្លាំងណាស់ព្រោះពួកគេបានស្ពាយយកទ្រព្យតាំងពីចាប់កំណើតមកម្លេះបើអ្នកណាបានយកធ្វើជាប្រពន្ធគឺពិតជាលទ្ធផលនៃការខំសាងបុណ្យកុសល3ជាតិមកហើយអញ្ចឹងនេះគឺជាបកការបង្ហាញរបស់លោកគ្រូខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅឆ្នាំបាទលំអិតមួយមួយដែលបាទអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង6យកមកចែកជូនដល់ពុកម៉ែបងប្អូនបានដឹងទាំងអស់គ្នាបាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំជាដំបូងគេនេះបាទគឺត្រូវជាមួយនឹងនារីដែលកើតនៅឆ្នាំមមីពុកម៉ែបងប្អូនប្រកាសជាចង់ដឹងហើយថាតើនារីដែលកើតឆ្នាំមមីលោកគ្រូខៅលីខិនគាត់មានបាទអើជើងលេខយ៉ាងដូចម្ដេចដើម្បីយកមកបកស្រាយចែកជូនដល់អស់លោកអ្នកបានដឹងទាំងអស់គ្នាលោកគ្រូសូមធ្វើការបង្ហាញនៅជើងលេខដូចតទៅស្ត្រីដែលកើតឆ្នាំមមីនេះវិញល្អបាក់វិសេសវិសាលខ្លាំងណាស់ដោយសារតែត្រង់នេះហើយនាងមិនចេះទ្រនរណាលើកជើងនរណាឡើយ
ហើយឃើញអ្វីថានឹងពេលមិនទាន់រៀបការលុយកាក់ដូចជាធូរចេញក្រៅបន្តិចបើចិត្តបើល្អប៉ាវគេរហូតតែបើគ្រាន់តែរៀបការមានបើគ្រួសារភ្លាមត្រូវបើអើចាយបើទៅចាយបើទៅប៉ាវមិនត្រូវចាយសូម្បីតែមួយរៀលក៏មិនឲ្យរបូតចេញពីដៃផងដែរម្យ៉ាងវិញទៀតស្ត្រីដែលកើតនៅក្នុងឆ្នាំមីនេះត្រូវបានគេមើលឃើញថាមានបាក់អំណាចបាក់លើប្តីច្រើនតែបើអ្នកបាក់ក្នុងក្រុមគ្រួសារនាងវិញនាងចេះគោរពស្រឡាញ់និងឲ្យតម្លៃលើស្វាមីរបស់ខ្លួនណាទោះបីតែមានពេលខ្លះពូកែបាក់ងាកងក់ងល់បន្តិចក៏ដោយចុះបាក់នេះគឺជាបាក់ជើងលេខដែលបញ្ជាក់សម្រាប់លោកអ្នកដែលកើតឆ្នាំមីលោកគ្រូសូមបន្ថែមបន្តិចទៀតថាលោកអ្នកដែលកើតឆ្នាំមីពិសេសនោះគឺមនុស្សស្រីដោយលោកអ្នកមានសម្ពាធទ្រពតាំងពីកំណើតដូច្នេះហើយរាល់បការប៉ងប្រាថ្នារបស់លោកអ្នកនឹងសម្រេចជោគជ័យជារៀងរហូតក្រោយពេលដែលរៀបអាពាហ៍ពិពាហ៍រួចមិនថាបាទការងារតូចឬក៏ការងារធំនោះទេពិសេសនោះអាចធ្វើឲ្យគ្រួសារមានរស័យខ្ពស់ត្រដែតត្រដំតាមខ្លួនអ្នកបាទផងដែរអញ្ចឹងនេះគឺជាលៀបសំណាងមួយបាទក្នុងក្រុមគ្រួសារកំរមានឆ្នាំណាដោយស្ត្រីដែលកើតឆ្នាំមុំីណាព្រោះអីគឺជានារីល្អបំផុតខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅឆ្នាំជាបន្តទៅទៀតបាទគឺយើងឈានចូលដល់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំខាលបើយើងទៅតាមលោកគ្រូហោរាសាចិនបានបញ្ជាក់ថានារីដែលកើតឆ្នាំខាលជើងលេខបានបាទទុតិយស្ត្រីណាដែលកើតនៅក្នុងឆ្នាំខាលនេះមានបាទប្រាជ្ញាបាទឆ្លៀសវៃបាទក្រុមមនុស្សក្រុមគ្រួសារនិងអាជីពមានតុល្យភាពល្អបំផុតហើយពិសេសនោះគឺមានបាទសុខសบายដោយមានកម្លាំងនៃអំពើល្អរបស់នាងតុបជនិតស្ដាងក្ដីក្រាស់ក្ដីនាងចេះសន្សំសន្ចៃទុកដាក់លុយកាក់មិនងាយមានការបាត់បង់នោះឡើយនារីដែលកើតនៅក្នុងឆ្នាំខាលនេះក្រោយពេលរៀបអាពាហ៍ពិពាហ៍ហើយនឹងនាំតែសំណាងមកដល់ប្ដីធ្វើឲ្យបានឡើងមកតំណែងបើរកស៊ីវិញលុយបាត់ដល់ដៃមិនងាយមាននរណាហ៊ានបោកនោះឡើយលោកអ្នកដែលកើតឆ្នាំខាលដោយសារតែការចេះសន្សំសន្ចៃចេះទុកដាក់លុយកាក់ធ្វើឲ្យគ្រួសារកាន់តែមានបភាពបាទរីកចម្រើនពោពេញទៅដោយសុភមង្គលហើយពិសេសនោះគឺការរកស៊ីរបស់លោកអ្នកគឺកាន់តែកាក់កបទៅកាក់កបទៅក្រោយពេលរៀបអាពាហ៍ពិពាហ៍រួចនេះគឺជាការបង្ហាញអំពីជើងលេខរបស់លោកគ្រូហោរាសាចិនលោកគ្រូបានបង្ហើបបន្តិចទៀតថាស្ត្រីដែលកើតឆ្នាំខាលនេះសូមបាទធ្វើការដោយបាទយកចិត្តទុកដាក់ចំពោះបាទលុយកាក់ព្រោះអីលោកអ្នកគឺអាចនឹងធ្វើឲ្យទ្រពកាន់តែកើនឡើងតែប្រសិនបើលោកអ្នកធ្វើការប្រហែសតែបន្តិចនឹងមានបញ្ហាផ្សេងកើតឡើងទៀតបាទចឹងសូមជៀសឲ្យឆ្ងាយហើយត្រូវតែមើងម៉ាត់ជាមួយនឹងលុយកាក់បាទជាដាច់ខាតនេះគឺជាការផ្ដែផ្ដាំរបស់លោកគ្រូហោរាសាស្ត្រដើម្បីឲ្យសម្ពាធទ្រពរបស់លោកអ្នកកាន់តែឆុតថែមទៀត
ខ្ញុំបាទក៏សូមបាទធ្វើការបកស្រាយនៅឆ្នាំជាបន្តទៅទៀតបាទគឺយើងឈានចូលដល់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរកាសុភាពនារីដែលកើតឆ្នាំរកាសម្រាប់បាទលោកអ្នកដែលកើតឆ្នាំនេះវិញមានចិត្តក្លាហានហ៊ានកធំចិត្តនេះគឺមានតាំងពីចាប់កំណើតព្រមនឹងទ្របដែលនាងបាទស្ពាយកមកនោះហ៊ានកធំហ៊ានធ្វើធំមិនចាញ់មនុស្សប្រុសឡើយអ្វីដែលនាងដាក់ចិត្តចង់សម្រេចហើយនាងប្រកាសជាសម្រេចបានគ្រាន់តែយូរឬក៏ឆាប់តែប៉ុណ្ណោះនារីដែលកើតឆ្នាំរកានេះបើមិនទាន់រៀបការមិនសូវជាបង្ហាញអំពីមហិច្ឆតារបស់នាងប៉ុន្មានទេតែបើរៀបការហើយនោះមានស្វាមីមានកូនមានបន្ទុកនៅក្នុងក្រុមគ្រួសារហើយអ្វីនាងក៏អាចធ្វើបានផងដែរឲ្យតែគ្រួសាររុងរឿងនិងថ្កុំថ្កើងហើយចំពោះលៀបសំណាងលោកគ្រូបានបញ្ជាក់ថាក្រោយពេលរៀបអាពាហ៍ពិពាហ៍រួចលោកអ្នកនឹងបើសម្រេចចិត្តនៅការងារធំដុំមួយការងារនោះឯងគឺជាលៀបសំណាងធំធ្វើឲ្យគ្រួសារមានការរីកចម្រើនទៅមុខជារៀងរហូតហើយបើពិសេសនោះគឺទ្រព្យលុយកាក់ហូរចូលឆាប់ឆាប់តែម្ដងសូមបើធ្វើការសម្រេចចិត្តដោយបើការពិចារណានិងគិតគូរដើម្បីទទួលបាននៅលៀបសំណាងធំនេះគឺជាសំណាងដ៏ធំបំផុតសម្រាប់បើស្វាមីដែលមានប្រពន្ធដែលកើតចំឆ្នាំរកានេះបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួយសាទរដោយគ្រាន់តែខមមិនពាក្យសាធុសាធុចំនួន3ដងខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅឆ្នាំជាបន្តទៅទៀតគឺសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងវិញម្ដងលោកគ្រូហោរាសាស្ត្រចិនគាត់បានបង្ហើបប្រាប់ថាលោកអ្នកដែលកើតឆ្នាំរោងនេះសូមមកទស្សនាជាមួយនឹងយើងខ្ញុំព្រោះអីលោកគ្រូនឹងបង្ហើបប្រាប់អំពីស្ត្រីដែលកើតឆ្នាំរោងនេះជាពិសេសលោកអ្នកដែលកើតឆ្នាំនេះគឺជានារីដែលមានសមត្ថភាពពូកែដោយបើគេអាចបើគ្រប់គ្រងគ្រួសារនិងការងារគេបានយ៉ាងល្អជាប្រពៃគេក៏ជាប្រពន្ធដែលអាចរួមសុខរួមទុក្ខជាមួយនឹងអ្នកបានអស់មួយជីវិតក្រោយពេលដែលរៀបការជាមួយនឹងគ្នារួចគេនឹងអាចនាំយកនៅលៀបសំណាងផ្សេងៗមករកអ្នកបានដោយអាចឡើងមុខតំណែងនៅកន្លែងធ្វើការឬក៏ឡើងប្រាក់ខែក៏ថាបានគេមិនត្រឹមតែជាអាចបើជួយលើកទឹកចិត្តផ្នែកអារម្មណ៍របស់អ្នកបានទេថែមទាំងអាចបើជួយចែករំលែកចំណូលក្នុងក្រុមគ្រួសារជាមួយអ្នកថែមទៀតផងលោកគ្រូបានបង្ហើបបន្តិចទៀតថាដោយសារតែលោកអ្នកបើជានារីដែលមានសម្ពាធទ្រពបើតាំងពីកំណើតធ្វើឲ្យគ្រួសាររបស់អ្នកពិសេសនោះគឺស្វាមីទៅណាមកណាមានតែលៀបនឹងសំណាងដោយសារតែមានប្រពន្ធជួយយិតយងនេះគឺពាក្យចាស់លោកពោថាបាទសំណាបយងដីស្រីយងបរោះធ្វើឲ្យគ្រួសារកាន់តែមានការរីកចម្រើនទៅទៅមុខជាលំដាប់បាទចឹងសូមពុកម៉ែបងប្អូនបាទពិសេសនោះគឺមនុស្សស្រីឬក៏អ្នកផ្ទះដែលមានបបម្ដាយឬក៏បងប្អូនស្រីសូមជួយសាទរទាំងអស់គ្នាបាទខ្ញុំបាទក៏សូមបាទធ្វើការបកស្រាយនៅឆ្នាំជាបន្តទៅទៀតបាទគឺយើងឈានចូលដល់អស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំបាទចវិញម្ដង
បើយើងទៅតាមការទស្សន៍ទាយរបស់លោកគ្រូហោរាសាចិនដែលគាត់បានបកស្រាយអំពីអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំចលោកអ្នកគិតថាតើបើមនុស្សស្រីមានលៀបសំណាងដែរឬទេអញ្ចឹងលោកគ្រូនៅពេលនេះសូមបង្ហើបប្រាប់អំពីជើងលេខសម្រាប់បើមនុស្សស្រីដែលកើតឆ្នាំចទាំងអស់គ្នាពុកម៉ែបងប្អូនពិសេសគឺមនុស្សស្រីដែលកើតឆ្នាំចជានារីដែលមានបាចារឹកបើមិនសូវចូលចិត្តរករឿងច្រើនដូច្នេះនៅបើក្រោយពេលរៀបការរួចស្វាមីនឹងអាចផ្ដោតចិត្តទៅលើការងារដោយមិនបាច់ខ្វាយខ្វល់ច្រើនពីរឿងនៅផ្ទះនោះឡើយម្យ៉ាងទៀតគេក៏ជាប្រពន្ធដែលចេះគ្រប់គ្រងថវិកាបានយ៉ាងល្អប្រពៃជាងនេះទៅទៀតគេក៏ជាមនុស្សដែលមានចិត្តជាមួយអ្នកដទៃណាស់ហើយគេក៏ជាប្រពន្ធដែលចេះផ្ដល់កិត្តិយសឲ្យស្វាមីនៅចំពោះមុខបើអ្នកដទៃណាស់រីឯនៅផ្ទះវិញគេនឹងអាចមើលថែទាំបើគ្រួសារបានយ៉ាងល្អថែមទៀតផងគេនឹងអាចនាំនៅសំណាងមកដល់ប្តីទោះជាអ្នកទាំងពីរនឹងអាចរស់នៅក្នុងក្រុមគ្រួសារដែលមានសុភមង្គលមួយជាក់ជាពំខានអញ្ចឹងដោយសារតែបប្រពន្ធដែលមានការចេះស្រឡាញ់ស្វាមីធ្វើឲ្យស្វាមីមានបាការសบายចិត្តហើយនឹងមានមុខមាត់ដោយសារប្រពន្ធបផ្ដល់កិត្តិយសឲ្យធ្វើឲ្យលោកអ្នកដែលកើតឆ្នាំចនេះមានការបាសបាយចិត្តខ្លាំងមែនតើនៅក្នុងក្រុមគ្រួសារអញ្ចឹងសម្រាប់បាឪពុកដែលមានបាប្រពន្ធដែលកើតឆ្នាំចសូមជួយសាទរហើយប្រសិនបើកូនកូនណាដែលមានម្ដាយដែលកើតឆ្នាំចក៏សូមសប្បាយចិត្តហើយនឹងសាទរជាមួយនឹងជើងលេខនេះទាំងអស់គ្នាអញ្ចឹងបាទខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅឆ្នាំជាបន្តទៅទៀតបាទគឺយើងឈានចូលដល់អស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំបាទមកម៉ែវិញម្ដងបើយើងទៅតាមការទស្សន៍ទាយរបស់លោកគ្រូហោរាសាចិនគាត់បានបាទទស្សន៍ទាយសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំមកម៉ែនេះនារីដែលកើតឆ្នាំមកម៉ែជាមនុស្សដែលមានបាទចរិតសុភាពរាបសារហើយក៏ជាមនុស្សបាស្រីដែលពូកែម្នាក់ដោយអាចធ្វើឲ្យការងាររបស់ខ្លួនរីកចម្រើនទៅមុខព្រមទាំងការងាររបស់ស្វាមីក៏អាចជោគជ័យគ្រប់រឿងផងដែរប៉ុន្តែគេមិនមែនជាមនុស្សដែលមានចិត្តរឹងនោះទេដោយគេតែងតែគិតនិងបារម្ភពីស្វាមីរបស់ខ្លួនជានិច្ចម្យ៉ាងទៀតគេក៏អាចគ្រប់គ្រងក្រុមគ្រួសារបានយ៉ាងល្អដូចគ្នាដោយសារតែគេគឺជានារីដែលនាំលៀបសំណាងឲ្យស្វាមីដូច្នេះនៅមុនរៀបអាពាហ៍ពិពាហ៍ក៏អាចនាំលៀបសំណាងដល់អ្នកបានដូចគ្នានោះក្រោយពេលរៀបការរួចការងារនិងមុខរបររបស់អ្នកនឹងកាន់តែល្អឡើងទ្វេដងរាល់បើការងារដែលលោកអ្នកកំពុងតែធ្វើឬក៏មានកម្រងនឹងធ្វើសូមលោកអ្នកត្រៀមខ្លួនឲ្យហើយទៅព្រោះអីដោយសារតែមានបប្រពន្ធឬមួយក៏នារីដែលកើតឆ្នាំមកម៉ែនេះនៅក្នុងផ្ទះធ្វើឲ្យលោកអ្នកមានការរីកចម្រើនជាលំដាប់ពិសេសនោះគឺជោគជ័យបើគ្រប់ការងារទាំងអស់បាទសូមជួយសាទរទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំមកម៉ែអញ្ចឹងសម្រាប់បើការជ្រាបជូននៅអត្តបទដែលតាក់ទងជាមួយនឹងបើពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំទាំង6ពិសេសនោះគឺមនុស្សស្រី
និងទទួលបាននៅលៀបសំណាងដោយមានសម្ពីទ្របតាំងពីកំណើតមកម្លេះនៅពេលនេះគឺត្រូវបានបញ្ចប់សូមបពុកម៉ែបងប្អូនដែលគ្រប់គ្រងរូបសម្បត្តិសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃព័ត៌មានតាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទុកទាយដែលខ្ញុំបាននឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំបាទដុនបូស្កូក៏សូមអរគុណនិងសូមជម្រាបយើងនៅវេលមកជួបគ្នានៅអត្ថបទក្រោយៗទៀតបាទសូមអរគុណ។